ជាបន្តទៅទីនេះខ្ញុំសូមជម្រាបជូននៅនីតិហោរាសាស្ត្រប្រចាំថ្ងៃពុធទី21ខែកក្កដាឆ្នាំ2021ឆ្នាំជាដំបូងនេះគឺឆ្នាំជូតសម្រាប់លោកអ្នកដែលកើតឆ្នាំជូតរាសីថ្ងៃនេះស្រុតចុះការរស់នៅនៅក្នុងថ្ងៃនេះដែរលោកអ្នកកើតឆ្នាំជូតដំណើរជីវិតពុំសូវល្អទេពោលគឺស្ថិតនៅក្នុងផ្លូវរដេប្រដប់ច្រើនហើយពិសេសងាយនឹងធ្វើឲ្យអារម្មណ៍ឆាប់ខឹងឆេវឆាវផងកិច្ចការងារសម្រាប់កិច្ចការងារនៅថ្ងៃនេះវិញឃើញថាជារឿយៗជាប់គាំងហើយធ្វើអ្វីមួយលោកអ្នកមិនគប្បីសម្រាប់ចិត្តនៅពេលវេលាម៉ោង11ដល់ម៉ោង 2:59 នាទីរសៀលឡើយពីព្រោះថាងាយកើតបញ្ហាបញ្ច្រាស់ទឹះត្រឡប់មកវិញមិននឹកស្មានដល់ការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរមិនថាការជួញទីចិត្តឆ្ងាយជួបក្តីសុខដុំដែលអាចប្រមូលភោគផលជួបផ្ទះវិញក្រាន់ជាទីកក់ក្តៅបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការប្រែប្រួលប្រដៅខ្លះព្រោះជួនត្រូវរើគ្នាជួនទាស់តែងគ្នាឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីថ្ងៃនេះស្រុតចុះការរស់នៅការរស់នៅក្នុងថ្ងៃនេះដែរលោកអ្នកជួបប្រទះនឹងការរំខានពីអ្នកដទៃជាញឹកញាប់ការឆ្លុះប្រកែកគ្នាបន្តិចបន្តួចជាមួយអ្នកដែលនៅជុំវិញខ្លួនក្រៅពីនេះក៏អាចមានព័ត៌មានរំខានត្រជាក់នាំឲ្យសៅម៉ងផងដែរកិច្ចការងារសម្រាប់ការប្រកបការងារវិញលោកអ្នកជួបប្រទះនឹងការផ្លាស់ប្ដូរការងារនិងពិសេសអាចជួបប្រទះនៅរឿងរ៉ាវសៅម៉ងថែមទៀតការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីចិត្តឆ្ងាញ់មិនសមដូចប្រកបទេព្រោះតែកើតនៅរឿងរ៉ាវខ្លះៗយាយីធ្វើឲ្យមិនសូវស្រួលចិត្តប៉ុន្មានឡើយបញ្ហាស្នេហារីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការប្រែប្រួលប្ដូរផ្លាស់ព្រោះជួនផ្អែមល្ហែមជួនពាក់មុខជាក់ដាក់គ្នាឆ្នាំខាលសម្រាប់លោកអ្នកដែលកើតឆ្នាំខាលរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅទាំងស្ត្រីបុរសនៅក្នុងថ្ងៃនេះលោកអ្នកអាចមានផលល្អខាងផ្នែកហិរញ្ញវត្ថុផ្ទាល់ខ្លួនក្រៅពីនេះក៏តែងទទួលលទ្ធផលល្អសម្រាប់ការទាននរណាម្នាក់ដែលជំពាក់ប្រកាសផងដែរកិច្ចការងារសម្រាប់ការប្រកបការងារគឺតែងអំណោយផលល្អសម្រាប់លោកអ្នករៀបចំកិច្ចការតាំងពីតូចដល់ធំការធ្វើចំនួនការប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខនិងអាចកាប់ផលកម្រៃត្រឡប់មកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបញ្ហាស្នេហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំបើចង់ទំនាក់ទំនងស្នេហាថ្មីថ្មោងតែងសម្រាប់ជោគជ័យដោយគបបំណងផងដែរឆ្នាំថោះសម្រាប់លោកអ្នកដែលកើតឆ្នាំថោះដួងរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវជឿពាក្យសម្ដីក្រុមមនុស្សច្រើនពេកឡើយបើពុំនោះទេអាចនឹងជួបរឿងខាតប្រយោជន៍អ្វីមួយពុំខានកិច្ចការងារទោះបីយ៉ាងណាជីអូនរបស់លោកអ្នកនៅក្នុងថ្ងៃនេះពុំគាប់ប្រសើរចំពោះការប្រកបកិច្ចការងារពេលព្រឹកប៉ុន្មាននោះឡើយដូចនេះបើមានការចាប់កាន់កិច្ចការអ្វីមួយថ្មីថ្មោងចូលប្រយ័ត្នការមានកំហុសបន្តិចបន្តួចហើយបើការងារជាកូនឈ្នួលគេផងនោះងាយត្រូវធ្វើកែបណ្ដឹងចាញ់ណាស់ដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញมันមានការលូតលាស់ទៅមុខគួរជាទីកត់សម្គាល់នោះទេគឺមានដំណាក់ថយក្រោយច្រើនជាងដូចនេះបើចង់ធ្វើអ្វីមួយធំដុំគួរមានការប្រយ័ត្នប្រយែងឲ្យបានខ្លាំងក្លាបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីមានដំណើរពុំល្អទេចូលប្រយ័ត្នក្រុមមនុស្សចូលមកបំបែកដោយប្រការណាមួយឆ្នាំរោងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅតាមក្បួនហោរាសាស្ត្រហើយក្នុងសប្តាហ៍នេះសម្រាប់បុរសដែលកើតឆ្នាំរោងគួរតែពិចារណាគិតឲ្យបានច្បាស់លាស់មុននឹងធ្វើការសម្រេចចិត្តអ្វីមួយចំណែកស្ត្រីវិញគួរសម្រុកការងារឲ្យបានច្រើនបំផុតកិច្ចការងារលោកអ្នកមិនត្រូវខ្ជិះខ្ជីពេលវេលាឥតប្រយោជន៍ឡើយត្រូវចេះប្រមូលអារម្មណ៍មកសម្រុកការងារឬធ្វើអ្វីមួយឲ្យចប់គោលដៅទើបជាការល្អបំផុតការធ្វើចំនួនបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញជួបផលលំបាកក្នុងការរកផលចំណូលហើយការជួញចិត្តឆ្ងាយទៀតសោតជួបតែភាពរកាមរកោនិងក្រុមបាបមិត្តតាមឆ្នេរនេះជាបាតយាយីដូចនេះគប្បីមានការប្រយ័ត្នប្រយែងបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីបើចង់ធ្វើអ្វីជ្រើសរើសគូស្រករពុំសូវល្អទេព្រោះច្រើនជួបគូកម្មជាងគូព្រេងឆ្នាំអសាញ់សម្រាប់លោកអ្នកដែលកើតឆ្នាំអសាញ់ឬរាសីថ្ងៃនេះស្រុតចុះ
ការរស់នៅលោកអ្នកកើតឆ្នាំម្សាញ់នៅក្នុងខែនេះដួងរាសីល្អជាមធ្យមធ្វើឲ្យដំណើរជីវិតត្រឡប់មកល្អប្រសើររឿងរ៉ាវមួយចំនួនក្នុងនេះដូចជាមានចន្លោះផ្លូវដើរក្រាន់ល្អប្រសើរជាងមុនកិច្ចការងារដោយឡែកនៅក្នុងថ្ងៃនេះវិញដោយសារដួងរាសីស្រុតចុះហេតុនេះទោះកិច្ចការតូចធំមិនអាចប្រមាថបានទេគប្បីមានការប្រយ័ត្នប្រយែងបន្តិចការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកមានបើករបររយៈពេលខ្លីៗតែងអាចរកផលកម្រៃក្រាន់បើផងដែរហើយបើរកស៊ីធំដុំពុំសូវកាក់កប់ប៉ុន្មានទេពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេថែមទៀតបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការចាប់កំហុសនិងប្រឆាំងគ្នាច្រើនហើយបើលោកអ្នកមិនកាត់បន្ថយភាពចំនួនវិវាទទេប្រយ័ត្នឈានដល់ការបែកបាក់គ្នាឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងខែនេះដួងរាសីរបស់លោកអ្នកដែលកើតឆ្នាំមមីឃើញថាល្អប្រសើរហេតុនេះបើទោះបីធ្វើអ្វីក៏មានភាពរលូននិងឆ្លើយតបក្រាន់ជាទីគាប់ចិត្តកិច្ចការងារនៅក្នុងថ្ងៃនេះដែរដោយសារដួងរាសីហក់ឡើងខ្ពស់ហេតុនេះលោកអ្នកគប្បីទាញយកប្រយោជន៍ពីឱកាសអំណោយផលនេះក្នុងការបំពេញការងារនិងចំណាយបញ្ហាប្រកាសរបស់លោកអ្នកក៏មានការលូតលាស់ឈានទៅមុខដោយការរំពឹងទុកផងដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរទីជិតឆ្ងាយតែងហត់ផលជាផ្លែផ្កាមកវិញក្រាន់ជាទីពេញចិត្តផងបញ្ហាស្នេហាសេចក្តីស្នេហាប្រុសស្រីមានការចុះសម្រុងនិងមានភាពស្រស់ស្រាយប្រពៃណាស់ឆ្នាំមមែសម្រាប់លោកអ្នកដែលកើតឆ្នាំមមែក្នុងថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងថ្ងៃនេះដែរបើលោកអ្នកចង់ពឹងពាក់នរណាម្នាក់ឬចង់ដោះស្រាយបញ្ហាអ្វីមួយឃើញថាសញ្ញាភ្លឹងខៀវកំពុងបើករងចាំជានិច្ចកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អពីរឿងការងារនិងព្រមជាមួយគ្នាបញ្ហាប្រកាសក៏មានការជឿនលឿនក្រាន់ជាទីទុកចិត្តដែរការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរការចេញធ្វើចំនួនទីជិតឆ្ងាយមានភាពលូតលាស់ទៅមុខប្រពៃហើយការរកផលកម្រៃទៀតសោតក៏ល្មមក្រាន់ជាទីកក់ក្ដៅបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានភាពកក់ក្ដៅនិងប្រស្រ័យតាក់ទងគ្នាដោយសពមួយដងឆ្នាំវកសម្រាប់លោកអ្នកដែលកើតឆ្នាំវកដួងរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅនាពេលនេះដំណើរជីវិតរបស់លោកអ្នកមានផលល្អនិងអាក្រក់នៅលីឡំគ្នាដូចនេះទោះធ្វើអ្វីក៏ដោយតាមតែមានការប្រយ័ត្នប្រយែងទើបគ្មានបញ្ហាមិនល្អណាមួយចូលកើតមានកិច្ចការងារការប្រកបការងារពុំមានអ្វីប្រែប្រួលផ្លាស់ប្ដូរគឺដូចសពមួយដងការធ្វើចំនួនចំណែកការប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បើករបរថ្មីថ្មីមិនទាស់ខុសអ្វីដែរពីព្រោះថាផលដែលជាផ្លែផ្កាតែងឆ្លើយតបមកវិញក្រាន់ជាទីកក់ក្ដៅជានិច្ចបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អប្រពៃឆ្នាំរកាសម្រាប់លោកអ្នកដែលកើតឆ្នាំរកាដួងរាសីថ្ងៃនេះស្រុតចុះការរស់នៅនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកជួបនៅបញ្ហាឧបទ្រពយាយីម្ល៉េះហើយត្រូវការរក្សាស្ងប់ស្ងាត់ឬធ្វើមិនដឹងមិនឮចំពោះបញ្ហាមួយចំនួនកាន់តែប្រសើរកិច្ចការងារការប្រកបការងារលោកអ្នកទោះធ្វើអ្វីក៏ដោយតាំងតែមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាមិនល្អណាមួយចោទឡើងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះបើលោកអ្នកចង់បើកហាងថ្មីឬចេញធ្វើចំនួនថ្មីផ្លូវឆ្ងាយពុំសូវផ្ដល់ផលល្អទេដូចនេះត្រូវចេះគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយទើបប្រសើរបញ្ហាស្នេហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពិសេសស្ត្រីមិនត្រូវបណ្ដោយខ្លួនប្រាណមិនគិតនោះឡើយត្រូវចេះប្រកាន់ខ្ជាប់ប្រពៃនេះភពផងបើពុំនោះទេពិតជាត្រូវរែកពុនកម្មក្រាស់នៅគ្រាខាងមុខជាក់ជាពំខានឆ្នាំចសម្រាប់លោកអ្នកដែលកើតឆ្នាំចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅនៅក្នុងថ្ងៃនេះដំណើរជីវិតល្អប្រសើរម្ល៉េះហើយលោកអ្នកអាចទទួលដំណឹងល្អឲ្យសប្បាយចិត្តឬទទួលបានជោគលាភអ្វីមួយផងកិច្ចការងារនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយមានជោគមានជ័យហើយតែងហត់ផ្លែផ្កាមកវិញដូចជាទីពេញចិត្តផងការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួញដូរការជួញទីជិតឆ្ងាយឃើញថាការរកផលកម្រៃមានហូរចូលខ្លះៗផងហើយបើលោកអ្នកចង់បើកធ្វើចំនួនតូចធំតែមានការចម្រើនលូតលាស់ទៅមុខជានិច្ចបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំកំពុងមានភាពស្រស់ស្រាយនិងផ្អែមល្ហែមចំពោះគ្នាយ៉ាងប្រពៃ
ឆ្នាំចុងក្រោយឆ្នាំកុលសម្រាប់លោកអ្នកដែលកើតឆ្នាំកុលដួងរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅជួបនៅបញ្ហាស្មុគស្មាញច្រើនហើយងាយមានទំនាស់ជាមួយអ្នកដទៃថែមទៀតកិច្ចការងារការប្រកបការងារលោកអ្នកត្រូវរក្សាភាពនឹងថឹងហើយមិនត្រូវបង្កការថ្នាំងថ្នាក់ជាមួយអ្នកដទៃបើពុំនោះទេប៉ັດជាជួបការលំបាកនៅគ្រាខាងមុខជាក់ជាពុំខានការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកតោងមានការរវេះរវែងញាប់ដៃញាប់ជើងហើយពិសេសការប្រកបរបររយៈពេលមធ្យមទើបហត់ផ្លែផ្កាគួរជាទីពេញចិត្តមកវិញបញ្ហាស្នេហារីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូស្នេហាកំឡោះក្រមុំមានការខ្វាយខ្វល់ដោយសារតែការយកភាពប្រចាយប្រច័ណ្ឌចំពោះគ្នាច្រើនចាស់នេះគឺជាឆ្នាំទាំង12ដែលនឹងខ្ញុំជម្រាបជូនប្រចាំថ្ងៃពុធទី21ខែកក្កដាឆ្នាំ2021សូមចាប់តែប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់លោកអ្នកជួបគ្នាពេលក្រោយសូមអរគុណសូមជម្រាបលា